ស្វាគមន៍សាយថ្មីម្ដងទៀតមកកាន់កម្មវិធីការចាប់ឆ្នោតនេះនៅសំណាងលេខ639បាទបងប្អូនប្រិយមិត្តទូរទស្សនិកជនបាទនៅក្នុងវគ្គនេះផងដែរលោកអ្នកនឹងបានជួបផ្ទាល់ជាមួយនឹងអតិថិជនរបស់យើងដែលមានសំណាងឆ្នះនៅក្នុងយប់នេះឥឡូវនេះសូមធ្វើការជួបផ្ទាល់តែម្ដងបាទសូមជំរាបសួរបងបាទសូមអនុញ្ញាតស្គាល់ឈ្មោះផងបាទតើបងឈ្មោះអ្វីហើយអញ្ជើញមកពីខាងណាដែរបងបាទខ្ញុំបានឈ្មោះព្រំវ៉ាមកពីភូមិសាលាសុកចាស់សង្កាត់ព្រៃខ្វាក់ក្រុងស្វាយរៀងខេត្តស្វាយរៀងបងហូបាទអ្នកសរិយអ្នកសរិយយើងនេះទេបាទលេខទីប្រហែលហើយសម្រាប់លេខនេះបងលេខទី2លេខទី2ហើយបាទអញ្ចឹងបាទយើងប្រហែលចាស់ឆ្លប់ឃើញមុខម្ដងចាចាបងនៅពេលដែលបងឈ្នះពីឆ្នាំនេះនៅសំណាងចាបងផ្សោសំណាងអស់ចំនួនប្រហែលខ្សែដែរបងចំនួន10ខ្សែ10ខ្សែបាទយុគនេះមានធ្វើការផ្សោសំណាងទៀតដែរឬទេបងផ្សងដែរបងហ៎បាទសង្ឃឹមប្រហែល%ដែរដល់ទៅបន្ទាប់ពីចាប់ហើយខឹម80% ចាតើបងយល់ឃើញយ៉ាងណាដែរចំពោះការផ្ដល់ជូនទឹកប្រាក់ពីខាងក្រុមហ៊ុនឆ្នាំនេះនំសំណាងបាទពិតជាត្រឹមត្រូវសក្កិតយុទ្ធធរបាទអរគុណច្រើនឥឡូវនេះក៏សូមក្រុមជើងបាទអ្នកតំណាងខាងក្រុមហ៊ុនឆ្នាំនេះនំសំណាងធ្វើការប្រគល់រង្វាន់ជូនបងប្រុសដែលមានសំណាងឆ្នះនៅក្នុងយុគនេះផងដែរបាទសូមមកបោះសាតោបាទប្រិយមិត្តបងបាទសម្រាប់បងប្អូនដែលយើងបងប្អូនអតិជនយើងដែលចង់ឈ្នះបាទសូមបន្តជាមួយនឹងការផ្សងសំណាងជាបន្តទៀតលោកអ្នកនៅមានឱកាសឈ្នះដូចជាបងផងដែរចាអរគុណច្រើនបាទអរគុណបាទជួបបងសំណាងល្អបងសម្រាប់បានសម្រាប់បានជួបបងច្រើនបង